នៅព្រឹកថ្ងៃទី22ឆ្នាំ2023មន្ត្រីជំនាញរបស់អគ្គនាយកដ្ឋានការពារអ្នកប្រើប្រាស់កិច្ចការប្រកួតប្រជែងនិងបង្ក្រាបខ្លែងបន្លំបានធ្វើការបំផ្លាញសាច់សត្វស្រោបង្កប់និងផលិតផលអំពីសត្វស្រុកប្រមាណជា 6.7 គីឡូក្រាមការបំផ្លាញចោលនេះត្រូវបានរៀបចំឡើងនៅទីលានចាក់សំរាមដែលស្ថិតនៅសង្កាត់ជើងឯកខណ្ឌអង្គររាជធានីភ្នំពេញក្រោមការដឹកនាំពីលោកប៊ុនចំរើនអគ្គនាយករងនៃអគ្គនាយកដ្ឋានកបបតំណាងឲ្យឯកឧត្តមផានអូនប្រតិភូរីរដ្ឋាភិបាលកម្ពុជាទទួលបន្ទុកជាអគ្គនាយកនៃអគ្គនាយកដ្ឋានកបបនិងលោកហ៊ុនសារ៉ាត់អនុប្រធាននាយកដ្ឋានសុខភាពសត្វនិងផលិតកម្មសត្វ លោកអគ្គនាយករងបានដឹងថាអនុវត្តតាមអនុសាសន៍ណែនាំដល់គំពូររបស់ឯកឧត្តមផានអូនប្រតិភូរីរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកនៃអគ្គនាយកដ្ឋានកបបមន្ត្រីសិល្បកិច្ចនៃអគ្គនាយកដ្ឋានកបបនៃក្រសួងពាណិជ្ជកម្មបានសហការជាមួយនឹងមន្ត្រីអគ្គនាយកដ្ឋានសុខភាពសត្វនិងផលិតកម្មសត្វនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានចុះប្រតិបត្តិការត្រួតពិនិត្យទីតាំងស្តុកទុកចែកចាយផលិតផលសត្វស្រស់បង្កកជាច្រើនកន
ធាតុហាមឃាត់កង្វះអនាម័យដែលបាននាំមកនៅការចម្លងចូលបាក់តេរីនិងរោគរាតត្បាតផ្សេងៗនិងភាពអនុលោមទៅនឹងបទបញ្ញត្តិផ្សេងជាធរមានពាក់ព័ន្ធនឹងលក្ខខណ្ឌតម្រូវនៃការវេចខ្ចប់ដឹកជញ្ជូនស្តុកទុកសាច់ស្រស់ឬបង្កកនិងផលិតផលសាច់លោកហេងម៉ាលីប្រធានសាការកបបរាជធានីភ្នំពេញបានដឹងថាផលិតផលគុណភាពគ្មានសុវត្ថិភាពសម្រាប់អ្នកប្រើប្រាស់ដែលនាំមកបំផ្លាញចោលនាពេលនេះត្រូវបានមន្ត្រីជំនាញបានបង្ក្រាបក្នុងប្រតិបត្តិការចោះត្រួតពិនិត្យតាមបណ្ដាឃ្លាំងស្តុកសាច់ស្រស់និងបង្កកនៅរាជធានីភ្នំពេញក្នុងរយៈពេលកន្លងមករួមមានបេះដូងជ្រូកចំនួន245កេសស្មើនឹង1311គីឡូក្រាមអណ្ដាតជ្រូក436កេសស្មើនឹង2333គីឡូក្រាមជាគង់មាន217កេសស្មើនឹង2170គីឡូក្រាមសត្វត្រីបង្កក108ថងស្មើនឹង972គីឡូក្រាមសត្វទាបង្កក195ថងស្មើនឹង1386គីឡូក្រាមសាច់និងផលិតផលពីសាច់ស្រស់បង្កកគុណភាពគ្មានសុវត្ថិភាពសម្រាប់អ្នកប្រើប្រាស់ប្រមាណជាង8172គីឡូក្រាមត្រូវបានមន្ត្រីជំនាញយកទៅបំផ្លាញចោលបន្ទាប់ពីបង្ក្រាបបានសូមបញ្ជាក់ថាបន្ទាប់ពីទទួលបានលិខិតលេខ438សហវកសហចុះថ្ងៃទី24ខែមករាឆ្នាំ2023របស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុស្តីពីសំណើចូលរួមសហការអនុវត្តវិធានការត្រួតពិនិត្យសាច់ស្រស់និងបង្កកពិសេសសាច់ផលិតផលពីសត្វជ្រូកដើម្បីត្រួតពិនិត្យនៅហានិភ័យនៃជំងឺចម្លងផ្សេងៗអេដាមផាន់អូនអគ្គនាយកនាយកអគ្គនាយកដ្ឋានកបបបានដាក់បញ្ជាឲ្យមន្ត្រីក្រមអាវុធរបស់ខ្លួនបង្កើនសកម្មភាពចោះតាមដានស្រាវជ្រាវត្រួតពិនិត្យនិងបង្ក្រាបរាល់ទីតាំងនិងមធ្យោបាយដឹកជញ្ជូននិងតម្រូវឲ្យប្រណិប័តកអាជីវកម្មនាំចូលចែកចាយផលិតផលសាច់សត្វស្រស់បង្កកឬផលិតផលអំពីសត្វត្រូវបង្ហាញលិខិតអនុញ្ញាតពីស្ថាប័នពាក់ព័ន្ធដោយមានភ្ជាប់នៅវិញ្ញាបនបត្របញ្ជាក់គុណភាពពីប្រទេសនាំចេញនិងត្រូវគោរពនឹងអនុវត្តលក្ខខណ្ឌតម្រូវនៃការវេចខ្ចប់ដឹកជញ្ជូនស្តុកទុករួមទាំងភាពអនុលោមទៅបទបញ្ញត្តិជាធរមានផ្សេងទៀតឲ្យបានត្រឹមត្រូវ